គ្រូពេទ្យអើយមានតែនឹងគ្រូហើយជួយសង្គ្រោះជីវិតខ្ញុំឲ្យបានស្បាយផុតពីគ្រោះថ្នាក់ធំណាមានគុណអត់ដំរកអ្វីតែមិនបានទេសបាយហើយពីរូបីខ្ញុំសូមលាសិនហើយអូលោកគ្រូពេទ្យអើយកំផានអញ្ជើញទៅណាមិនដាច់បើគ្មានអ្នកនាងទេខ្ញុំនេះប្រកាសជាជីវិតទៀតហើយសំបានហើយពីរូបីខ្ញុំសូមលាសិនហើយ